ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងអាយ៉ាថូមីនាំភរិយាហោះទៅប្រទេសថៃជួបគ្រូពេទ្យភ្លាមៗតែម្ដងក៏ព្រោះតែថៃប្រិមិត្តពិតជាស្គាល់តារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពអ្នកនាងស៊ូវីសាបានរៀបអាពាហ៍ពិពាហ៍យ៉ាងអធិកអធមជាមួយនឹងលោកថូមីជាតារាដូចគ្នាពិតជាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមនាពេលកន្លងទៅថ្មីថ្មីនេះមិនខុសគ្នាពីតារាល្បីៗដែលបានរៀបការរួចទស្សនិកជននិងអ្នកគាំទ្រដែលតែងតែតាមដានសកម្មភាពនៃតារាមួយគូនេះទំនាក់ទំនងយ៉ាងស្អិតរមួតរវាងតារាចម្រៀងស្រីស៊ូវីសានិងតារាសម្ដែងថូមីដែលស្នេហារបស់ពួកគេនឹងឈានដល់ថ្ងៃរៀបការកាលពីចុងខែវិច្ឆិកាក្រោយតាក់ទងគ្នាអស់រយៈពេលជាយូរបន្ទាប់ពីរៀបការរួចលោកថូមីបានហោះនាំភរិយាទៅដល់ទីក្រុងបាងកកប្រទេសថៃអ្វីដែលកាន់តែពិសេសលោកថូមីបាននាំអ្នកនាងស៊ូវីសាទៅជួបជាមួយនឹងវេជ្ជបណ្ឌិតនៅមន្ទីរពេទ្យល្បីមួយក្នុងប្រទេសថៃដើម្បីពិគ្រោះពីគម្រោងមានកូនរបស់ពួកគេនៅឆ្នាំក្រោយថែមទៀតផងបន្ទាប់ពីបានឃើញរូបប៉ុន្មានសញ្ញានេះហើយអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងក្តីរំភើបនឹងជួយពោឲ្យពួកគេឆាប់មានដំណឹងល្អល្អឆាប់ឆាប់នៅឆ្នាំក្រោយផងដែរចាប្រិមិត្តនឹងហើយថាគូស្នេហ៍មួយគូនេះគឺពិតជាមានភាពផ្អែមល្ហែមខ្លាំងមែនទែនមិនថាមុនរៀបការឬក៏ក្រោយរៀបការនោះទេគឺគេតែងតែឃើញអ្នកទាំងពីរបណ្ដើរគ្នាមិនដែលឃ្លាតឆ្ងាយពីគ្នានោះទេហើយស្រាប់តែថ្មីថ្មីនេះបន្ទាប់ពីអ្នកទាំងពីរបានរៀបអាពាហ៍ពិពាហ៍រួចលោកថូមីក៏បានដឹកដៃភរិយាបណ្ដូចិត្តរបស់ខ្លួនទៅប្រទេសថៃដើម្បីរៀបចំយកចាកូនមួយដើម្បីជាចំណងអាពាហ៍ពិពាហ៍របស់ពួកគេទាំងពីរផងដែរដែលធ្វើឲ្យទស្សនិកជនអ្នកគ្រប់គ្រងជាច្រើនលន់មាត់សរសើរពួកគេទាំងពីរអ្នកគ្រប់គ្រប់គ្នាតែម្ដងតាក់ទងទៅនឹងពមីនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមីថ្មីថ្មីក្តៅក្តៅផ្លែផ្លែកហើយតន់ហេតុការណ៍នោះសូមជួយជួយ Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពមីថ្មីថ្មីបន្ថែមទៀតមានពីពិសេសសម្ដីត្រង់ណាមសម្រុំនោះក៏សំខាន់តែភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា